អូខេសួស្តីអ្នកទាំងអស់គ្នាបាទស្វាគមន៍មកកាន់ channel របស់ខ្ញុំបាទម្ដងទៀតបាទ channel YouTube បាទអូខេអញ្ចឹងថ្ងៃនេះសូមបង្ហាញនៅវីដេអូថ្មីបន្តិចបាទគឺតាក់ទងពីការដូរលុយតាមផ្កាយ656ហើយនឹងតាក់ទងពីដឹងពីសុខភាពក្នុងការដូរវាតើយើងទុកបានរយៈពេលប្រហែលថ្ងៃហើយយើងដូរនឹងបានប្រហែលដែរក្នុងការដូរម្ដងបាទតាក់ទងពីការដូរលុយតាមផ្កាយ656នោះមានច្រើនរបៀបមានការដូរចាប់ពី10សេន20សេន50 1ដុល្លារនិង2ដុល្លារអញ្ចឹងចង់ដឹងថាតើការដូរលុយនឹងវាបានសុខភាពប៉ុន្មានថ្ងៃដែរពីដដូរម្ដងបាទហើយដូរនឹងគឺបានប៉ុន្មានដុល្លារដែរក្នុងការដូរនឹងអូខេតោះអញ្ចឹងសូមទស្សនាតអស់គ្នាបាទអញ្ចឹងមុនខ្ញុំបង្ហាញសូមជួយធ្វើការចុច Subscribe channel ខ្ញុំបានផងដើម្បីជាការចែករំលែកដើម្បីទទួលបានវីដេអូខ្ញុំបានបន្ថែមទៀតណាអូខេតោះអញ្ចឹងសូមទស្សនាតអស់គ្នាបាទអូខេអ្នកទាំងអស់គ្នាបាទអញ្ចឹងតាក់ទងពីស្មាតមានការដូរលុយច្រើនរបៀបដែលអ្នកទាំងអស់គ្នាមិនទាន់បានដឹងច្បាស់លាស់បាទមានការដូរលុយច្រើនអញ្ចឹងសម្រាប់អ៊ំអ៊ំពូមីងចាស់ចាស់លោកនាយលោកតាដែលគាត់ចាស់ចាស់គាត់ចង់ធ្វើការដូរទឹកប្រាក់តែគាត់អត់ចេះដូរអញ្ចឹងអាចមើលវីដេអូខ្ញុំបានហើយធ្វើការចុចដូរបានបាទអញ្ចឹងក្នុងការដូរហ្នឹងគឺតាមផ្កាយ656ហ្នឹងគឺមានការដូរលុយជាលក្ខណៈបាទ5របៀបគឺ10សេនបានទទួល1ដុល្លារបាទ20សេន2ដុល្លារ50សេន8ដុល្លារ1ដុល្លារបាន30ដុល្លារនិង2ដុល្លារបាន60ដុល្លារបាទអញ្ចឹងក្នុងការដូរហ្នឹងគឺងាយស្រួលទេអ្នកទាំងអស់គ្នាបាទណាគឺចំពោះការដូរចំនួន10សេនអ្នកទាំងអស់គ្នាគ្រាន់តែចុចផ្កាយ656បាទមានន័យថាអញ្ចឹងដូរ10សេនគឺអ្នកទាំងអស់គ្នាគ្រាន់តែចុចផ្កាយ656ផ្កាយលេខ10ត្រង់ជ្រុងបញ្ជូនបាទតែប៉ុណ្្នឹងរួចជាការស្រេចអានេះជាការដូរលុយ10សេនហើយអ្នកទាំងអស់គ្នានឹងទទួលបានការដូរលុយនេះគឺចំនួន1ដុល្លារបាទណាហើយសុខភាពមួយថ្ងៃដូរ10សេនហ្នឹងណាហើយចំពោះការដូរពីដូរ20សេនគឺបានទទួល2ដុល្លារអ្នកទាំងអស់គ្នាគ្រាន់តែដូរលេខ10បាទងាយទេដាក់លេខ20មកហើយចុចទំនួលបញ្ជូនមកតែប៉ុណ្ណឹងរួចជាការស្រេចហើយទទួលបាន2ដុល្លារសុខភាព2ថ្ងៃចំពោះការដូរលុយ50សេនក៏ដូចគ្នាដែរអ្នកទាំងអស់គ្នាគ្រាន់តែដូរលេខ20ដាក់លេខ50មកគឺចុចផ្កាយ656ផ្កាយលេខ50ត្រង់ជ្រុងបញ្ជូនហើយអ្នកទាំងអស់គ្នានឹងទទួលបាន8ដុល្លារហើយសុខភាពវាគឺ7ថ្ងៃ8ដុល្លារហ្នឹងបាទហើយក្នុងការដូរលុយចំនួន1ដុល្លារបាទក្នុងការដូរលុយចំនួន1ដុល្លារគឺអ្នកទាំងអស់គ្នាទទួលបាន30ដុល្លារហើយវិធីដូរគឺចុចផ្កាយ656ផ្កាយលេខ100ត្រង់ជ្រុងបញ្ជូនបាទណានេះផ្កាយ656ផ្កាយលេខ100ត្រង់ជ្រុងបញ្ជូនតែប៉ុណ្្នឹងរួចជាការស្រេចអញ្ចឹងគឺអ្នកទាំងអស់គ្នានឹងទទួលបានទឹកប្រាក់ចំនួន30ដុល្លារសម្រាប់ប្រើប្រាស់ហើយសុខភាពរបស់វាគឺ12ថ្ងៃបានមួយទៀតគឺការដូរលុយចំនួន2ដុល្លារគឺបាន60ដុល្លារអ្នកទាំងអស់គ្នាគ្រាន់តែចុចផ្កាយ656ផ្កាយបាទលេខ200ត្រង់ជ្រុងបញ្ជូនតែប៉ុណ្្នឹងរួចជាការស្រេចអញ្ចឹងអ្នកទាំងអស់គ្នានឹងទទួលបានទឹកប្រាក់ចំនួន60ដុល្លារសម្រាប់ប្រើប្រាស់ហើយសុខភាពរបស់វាគឺ25ថ្ងៃបាទនេះគឺជាការដូរលុយតាមផ្កាយ656ហើយនឹងសុខភាពនៃការដូរលុយនឹងព្រមទាំងទឹកប្រាក់ដែលដូរបានបាទអញ្ចឹងគឺអ្នកទាំងអស់គ្នាអាចធ្វើការដូរបានបាទមួយទៀតគឺចង់បញ្ជាក់ថាបើសិនជាអ្នកទាំងអស់គ្នាពីណាបញ្ចូលលុយមកហ្នឹងកែងកាត់លុយអ្នកទាំងអស់គ្នា2សេន3សេនអញ្ចឹងជាហាត់មួយធឿនឲ្យអ្នកទាំងអស់គ្នាមិនអាចធ្វើការដូរលុយបានបាទវានៅសល់95សេនសល់90សេនសល់96សេនជាដើមអញ្ចឹងណាបាទអញ្ចឹងអ្នកទាំងអស់គ្នាចង់ដឹងថាចុះអានៅសល់ប៉ុណ្ណឹងអាចដូរលុយបានដែរឬអត់បើសល់ប៉ុណ្ណឹងដូរបានគឺអ្នកទាំងអស់គ្នាអាចដូរលុយតាមនេះបានណាឧបមាថាអ្នកទាំងអស់គ្នាកាត់លុយអ្នកទាំងអស់គ្នាអស់បាទ5សេនអញ្ចឹងអ្នកទាំងអស់គ្នានៅសល់95សេនអ្នកទាំងអស់គ្នាអាចធ្វើការដូរលុយតាមផ្កាយ656នឹងបានគឺចុចផ្កាយអ្នកទាំងអស់គ្នាដូរ50សេនសិនទៅបាទ
ដូ50សេនគឺផ្កាយ656ផ្កាយលេខ50ត្រង់ជ្រុងបញ្ជូនបានអញ្ចឹងគឺអ្នកនរគ្នាដូ50សេនអញ្ចឹងមានសល់40សេនទៀតអញ្ចឹងអ្នកនរគ្នាអាចធ្វើការដូ20សេនពីរដងទៀតទៅវាគ្រប់90សេនហើយបាទមានន័យថាអ្នកនរគ្នានៅសល់លុយ95សេនហើយចង់ដូលុយនឹងអស់ធ្វើម៉េចអញ្ចឹងអ្នកនរគ្នាអាចធ្វើតាមខ្ញុំបានមើលវីដេអូខ្ញុំគឺដូលុយ50សេនបាទបន្តមកវាមាននៅសល់40សេនទៀតលុយក្រៅប្រព័ន្ធអញ្ចឹងអ្នកនរគ្នាអាចដូលុយ20សេនពីរដងទៀតទៅវាអស់ហើយ90សេនគ្រប់លំហបាទនេះគឺជាវីដេអូមួយដ៏ល្អដែលខ្ញុំបង្ហាញអ្នកនរគ្នាសម្រាប់ពេលដែលបញ្ចូលលុយទៅសម្រាប់លេខ smart តែតែកាត់លុយអស់សល់90សល់96សល់85សល់70សល់60អញ្ចឹងចង់ដូរលុយអស់ហ្នឹងបាទគឺអាចដូរតាមខ្ញុំប្រាប់បានណាអូខេតើបាទអូខេបាទអញ្ចឹងវីដេអូខ្ញុំមានប៉ុណ្ណឹងទេសម្រាប់ចែកជូនអ្នកនរគ្នាសម្រាប់អមលោកយិលតាពូមេដែលគាត់អាចចេះដូរលុយបាទអាចធ្វើការដូរលុយតាមវីដេអូខ្ញុំបាទហ្នឹងមើលឲ្យដូរទៅបាទហើយនៅសល់លុយតិចតួចពេលដែលបញ្ចូលមកកាត់លុយហ្នឹងអាចធ្វើការដូរលុយតាមខ្ញុំប្រាក់បានផងដែរបើសិនជាអ្នកនរគ្នាមិនមានលុយ1ដុល្លារគ្រប់ក្នុងការដូរលុយបាទអូខេបាទអញ្ចឹងវីដេអូខ្ញុំមានប៉ុណ្ណឹងសម្រាប់ជូនហើយសង្ឃឹមថានឹងចូលចិត្តនៅវីដេអូនេះណាបាទកុំភ្លេចជួយមើលវីដេអូខ្ញុំបាទចុះផងដែរព្រមទាំងចុចបាទ Subscribe Channel ខ្ញុំបាទផងដើម្បីទទួលបានវីដេអូបន្ថែមទៀតបាទโอเคบ่าជួបខ្ញុំនៅវីដេអូក្រោយទៀតបាទសំឡងអរបាយបាយ